ខាន់វាយ៉ាងម៉េចអ្វីបន្ថែមទៀត តើតើយើងច្បាស់ពីហ្នឹង បានលោកគ្រូយកមកចែករំលែក។ ប៉ុន្តែលោកគ្រូសង្ឃឹមថា បងប្អូនរៀនយប់នេះនឹងអាចតឡើងបាន ហើយទូរស័ព្ទបងប្អូនអាចតឡើងបានគ្រប់គ្នា ខណៈពេលឥឡូវនេះ។ អូខេ ខណៈពេលឥឡូវនេះអាចតឡើងបានគ្រប់គ្នាតែម្ដង តោះបងប្អូនទាំងគ្នា។ ចា អូខេ ឥឡូវយើងតាក់ទងជាមួយនឹងការអនុវត្តតម្លៃ persona។ អញ្ចឹង អឺតោះបងប្អូនណាមាន persona ជួយសូតិចមើល ជួយសូ ជួយលើកកាមេរ៉ាបង្ហាញលោកគ្រូតិចមើល។ បាទ លើកបើកកាមេរ៉ាបង្ហាញតិចមើលថាមានណា។ អូខេ បងប្អូនមាន app persona ហើយណា មើលមើលអេក្រង់លោកគ្រូមានហើយហ៎? ខ្ញុំក៏មានដែរ។ បាទ មាន app ហើយណា អូនព្រាលក្លែក។ អូខេ នេះមាន persona ហើយណា តោះនេះ មានតែជាគ្រូ មានតែអញ្ចឹង ប៉ុន្តែអត់ទាន់តម្លើង NFT ទេ តោះនេះ។ អូខេ ឥឡូវនេះគឺចាប់ផ្ដើមស្រាប់ពីដំបូងទៅ តោះនេះ ពីដំបូងទៅតាក់ទងជាមួយនឹង persona។ អញ្ចឹងលោកគ្រូនឹងបង្ហាញតាក់ទងជាមួយនឹងការតម្លើង persona បន្តិចសិនណា។ អូខេ បងប្អូនអ្នកមានកម្មវិធីតម្លើងឲ្យហើយ ហើយ persona នេះគឺវាគ្មិនគណៈកម្មការគាត់ចេះតម្លើងហើយ បងប្អូនដែលចប់អាចឲ្យគាត់ជួយតម្លើងបានណា។ ហ្នឹង អ្វីដែលសំខាន់ផុតគឺសុវត្ថិភាពឯណា សុវត្ថិភាពនៅក្នុងហ្នឹងទេ។ ជប់លោកគ្រូរកវីដេអូបន្តិចសិន វីដេអូនៅណាចេះ វីដេអូ in persona។ អូខេ ហើយនៅណាគេមានឆ្កែព្រុសនេះ? តែលោកគ្រូឯង លោកគ្រូថ្ងៃហ្នឹងមុខស្អាតមែន? មុខធម្មតាតោះហ្នឹង តាមដានតាមដានប្រភពលោកគ្រូទេណា។ អូខេ បងប្អូនទាំងគ្នា តោះឥឡូវចាប់ដើមចូល persona ដើមដើមណា។ បងប្អូនអ្នកអត់ទាន់តឡើង ឥឡូវបងប្អូនអ្នកអត់ទាន់តឡើង យើងមើលទាំងអស់គ្នាដល់ណា លោកគ្រូនឹងបញ្យល់ទ្រុសទ្រុសនៅក្នុង persona ណា។ លោកគ្រូសុំសួរមួយ លោកគ្រូ បើសិនជាតាមមើលលោកគ្រូ ហើយបើធ្វើអត់ទាន់ ចាំឲ្យលោកគ្រូវិតឡើងឲ្យលោកគ្រូ ខ្លាចខុស ព្រោះខ្ញុំអត់សូវចេះផង។ តាមធៀបពិតទៅអត់បញ្ហាទេ អ្នកគ្រូពេលដែលអ្នកគ្រូតឡើង អ្នកគ្រូឆ្ងល់តាណា គឺអ្នកគ្រូអាចសួរបច្ចេកទេសជួយ ហើយមិនថានៅក្នុងអាទិត្យហ្នឹង គឺគណៈកម្មការគាត់នឹងយកបច្ចេកទេសមកបរិញ្ញាបងប្អូននៅថ្ងៃអាទិត្យបន្ថែមទៀត តោះនេះ ពីព្រោះ persona យើងធ្វើម៉េចតម្លៃឲ្យបានទាំងអស់គ្នា។ អូខេ ចាលោកគ្រូ ប៉ុន្តែគឺថ្ងៃនេះគឺបងប្អូនមើលរបៀបនៃការតម្លើងនិងភ្ជាប់ NFT។ អញ្ចឹងអ្វីដែលបងប្អូនមើល គឺបងប្អូនមើលឲ្យតាន់ទៅ វីដេអូលោកគ្រូនឹងផ្ញើក្នុងក្រុមបន្ថែមទៀត របៀបដាក់ NFT។ អូខេ ហ្នឹងហើយ។ អូខេ ជប់លោកគ្រូ share screen មិញនេះ។ សួស្តីបងប្អូនទាំងគ្នា។ ជប់អេសុំម្ដងទៀតណា ដូចជាអត់ទាន់ត្រូវ។ បងតម្លៃ personal នេះគឺបងប្អូនស្វែង ការពុរិសាទៅទូរស័ព្ទត្រូវការតម្លើង app ដែរ ឮសំឡេងលោកគ្រូតើលោកគ្រូ? លោកគ្រូបញ្ជាក់បន្តិចណា បងលោកគ្រូកុង នៅក្នុងចំណុចហ្នឹង បងប្អូនដែលមាន account Vivo ស្រាប់ណា ប្រើ account Vivo ចូលណា។ អូខេ ដល់នេះចំណុច install នេះហើយ ដល់ពេលបងប្អូនចូល account Vivo គឺបងប្អូនយកពាក្យថានេះ គឺបងប្អូនយកពាក្យគេនៅក្នុងហ្នឹង យើងមកមើលនេះ sign in to your account នៅអាក្រោមទេ។ បើបងប្អូនយកអាលើអាពណ៌សហ្នឹង អាហ្នឹងមានថាយើងបង្កើតថ្មី បងប្អូនទាំងគ្នាបង្កើត account ថ្មី តោះនេះបង្កើត account Vivo ថ្មីណា។ អូខេ ប៉ុន្តែបងប្អូនយកអាក្រោម ដោយសារបងប្អូនជាសមាជិក Vivo ហើយមែនទេ? តោះនេះបងប្អូនទាំងគ្នា យ៉ាថ្មី លោកគ្រូ account យើងយក បាទ យកអាចាស់យើងវាយចូលណា ហ្នឹងហើយ។ អញ្ចឹងត្រង់ហ្នឹងដេចមានថាយើង sign in យក Vivo យើង។ បងប្អូនធម្មតាបងប្អូនមាន Vivo មាន ID មែនអត់? មាន email មែនទេ? និយាយនោះបងអូនវាយ Vivo token ចូលអា account Vivo token នេះ OK ជួយបងប្អូនវាយចូលមកនេះវាយ email ជាមួយនឹង password ហើយ tick កន្លែងហ្នឹងតើនេះហ្នឹងហើយឥឡូវបងវីដេអូតើនេះបងប្អូនវាយ password មកបងប្អូន tick ចូលមក លោកគ្រូកន្លែងនេះចូលកន្លែងអា in លោកគ្រូសូមសាកដែរ personal app ហ្នឹងណា បាទនៅពេលបងប្អូនចូលកន្លែងវាយចូល in personal app គឺបងប្អូនវាយ account ចាស់របស់យើងមកវាយ email ជាមួយនឹង password Vivo password Vivo wallet password Vivo token បើនិយាយម៉ាត់ email ជាមួយនឹង password Vivo របស់យើង OK អញ្ចឹងយើងយកកន្លែង sign into your account បាទយកទី2ណាយកទី2 OK យកទី 2យកទី2ណាគ្រូ យកអាទី2នេះយកអាទី2មិនយកអាពណ៌សទេយកអាពណ៌ sign in យកអាក្រោមហើយបងប្អូនបាទ បាទខ្ញុំហើយទៅសេទៀត email បងប្អូនវាយ email Vivo ចូលមកហើយ password វាយ password Vivo ចូល password Vivo និយាយមួយម៉ាត់គឺបងប្អូនវាយ password account លោកគ្រូបាញ់ខ្ញុំគេលោតមកចេះរហូតចឹង account នេះ account អីគេ account Hello Smart App account Vivo Smart App បាទនេះហ្នឹងហើយម្ល៉េះ ខ្ញុំស្អែករហូត វាយដូចយើងវាយភ្ជាប់ជាមួយនឹង Smart Watch ដំបូង Yes Smart Watch ដំបូងណាវាយដូចគ្នាណាវាយតែមួយណាយើងវាយយើងពេលយើងវាយភ្ជាប់ Vivo Smart ហ៎អាភ្ជាប់ app សម្រាប់ down កម្មវិធីទៅឡើង scan ហ៎អញ្ចឹងវាយអាហ្នឹងចូលដូចគ្នាណា OK លោកគ្រូខ្ញុំចង់សួរមួយទៀតបាទ ចប់ហើយ ខ្ញុំចូលហ្នឹងហើយវាច្រើនលួតមកចេះវិញលោកគ្រូ លោតយ៉ាងម៉េច លោតមើលខ្ញុំឃើញអត់លោកគ្រូ អ្នកគ្រូប្រើ Samsung មែន ចា គាត់បែរជាលោត error ដឹងលោកគ្រូ នេះលោតមកមានមនុស្សបវលកុំចាក់នេះលោកគ្រូ អូខ្ញុំមិញខ្ញុំអញ្ចឹងដែរតែខ្ញុំអត់តម្លើងអា Samsung ខ្ញុំតម្លើង iPhone វិញលោតអាហ្នឹងរហូតដែរហ្នឹងមកខ្ញុំ ហ្នឹងវិញលោតអាហ្នឹងរហូតចឹងខ្ញុំចូលទៅក្នុងណាវិញទៅលោកគ្រូ បវលកងចាក់ទៅណាគាត់នៅទៅណាបវលកងទៅណា Android វាឲ្យយើង update មកជាគ្រូ បាទវានេះខ្ញុំដឹងដែរ លោកគ្រូ download កន្លែង Android online លោកគ្រូក៏ដាក់ website ពីរវាមាន download សម្រាប់នឹង iPhone ហើយនិងសម្រាប់ Android ខ្ញុំតោថាថ្មីចឹង down លោកគ្រូ ឥឡូវចេះអ្នកគ្រូទូរស័ព្ទអ្នកគ្រូប្រើ Android ឬប្រើ iPhone ខ្ញុំប្រើ Samsung លោកគ្រូ Samsung ហើយអ្នកគ្រូចុចយក Android បាទណាបើអត់បាច់ចុចក៏បានដែរអ្នកគ្រូទៅក្នុងអា Play Store ទៅ download ទៅឡើងនេះមកនេះអ្នកគ្រូចូលទៅក្នុង Play Store យើងមកនេះ OK ហើយវាយពាក្យ in persona នេះវាយ in persona តែប៉ុណ្្នឹងទេណា ខ្ញុំវាយចឹងតែលោកគ្រូជំរឿសិនសាប់ខ្ញុំវាយសាប់ថ្មីសិន1 2 3ពងហោមើលណាបាត់ហើយនេះពេលរកឡើងតោន step ទី1ណាបើ step ទី1នេះអត់ទាន់គឺមើលវីដេអូសិនណាតើណាយើងបើយើងមានក៏មានពេលវេលាកំណត់ដែរអញ្ចឹងបើអត់ទាន់វីដេអូសិនណាហ្នឹងហើយចាំ លោកគ្រូកន្លែង in personal ចេញតែអញ្ចេះលោកគ្រូមិនវិញណាអត់គឺសញ្ញាបេះដូងហ្នឹងវាចេញសញ្ញាអញ្ចឹងមក អត់មានសញ្ញាបេះដូងចេញសញ្ញាអញ្ចេះ OK ថតរូបផ្ញើនៅក្នុង group OK គ្រូអត់ឃើញលោត app ឡើងមកហ្នឹង OK បងប្អូនដែលតម្លើងអត់បាន in personal បានបងប្អូនតាក់ទងមេ team ដល់នេះ អត់មាន app ឡើងមក OK លោកគ្រូ ឡើងហ្នឹង លោកគ្រូសុំអត់ឲ្យដើម in OK គ្រូតាក់មួយអ្នកគ្រូផលិនលោកគ្រូពុធាក៏អាចតម្លើងបានដែរណាអ្នកគ្រូម៉ាលីក៏ជួយបងប្អូនបានដែរណោះមើលលោកគ្រូមើល leader ណាជួយបងប្អូនបាន ឃើញ OK ដូចជាអស់ហើយពេលយើងមកមើលអស់នៅដូចជាអស់ហើយ ឃើញលោកគ្រូឃើញហើយ ហ្នឹងហើយអញ្ចឹងបងប្អូនពេលដែលបងប្អូនបេតម្លើងតាក់ទងគាត់ប្រហែលនេះណាអ្នកណានៅចិត្តតាក់ទងអាហ្នឹងណាហ្នឹងហើយ OK ពេលដែលបងប្អូនតម្លើងតែកម្មវិធីបានហើយគឺបងប្អូនបើកមកគឺបងប្អូនចាប់ដើមវាយ account user យើងចូលអត់បង្កើតថ្មីទេណាវាយចាស់ចូលបាទនេះដូចវាយចូល Vivo token ដែរដូចវាយចូល Vivo Smart ដែរណានៅពេលដែលបងប្អូនវាយចូលហើយបងប្អូន click ទៅលើពាក្យ នេះ by sign in នេះ tick លើពាក្យនេះមើលមើលម្ដងទៀតណា tick លើពាក្យហ្នឹងហើយទៅហើយណាហើយយកពាក្យថា sign in ទៅណានេះក្នុងចំណុចនេះចំណុចនេះប្រសិនបើបងប្អូនធ្លាប់បង្កើត smart app ហើយធ្លាប់បង្កើតកន្លែងណាហើយបងប្អូនមាន keyword បងប្អូនវាយយកទី2 private keyword private key ធ្លាប់បង្កើតពីមុនណាចានេះបងប្អូនអាច import យកអាពីមុនមកប្រើបានបើសិនជាបងប្អូនបាត់បាត់ឬក៏យ៉ាងម៉េចបងប្អូនយកពាក្យថា private key អត់យកពាក្យ create new ទេប៉ុន្តែបើសិនជាបងប្អូនអត់ដែលមានគេ in persona ពីមុនមកទេទោះមិនចិត្តអមថ្មីបងប្អូនយកពាក្យថា create wallet យកអាទី3 ចាទី3 អា ហើយ កងអាកងគេណា អញ្ចឹង លោកគ្រូ ឥឡូវយកអាទី3លោកគ្រូ អត់ដែលមាន in persona ពីមុនមកយកអាទី3បើសិនជាបងប្អូនធ្លាប់មានយកអាទី2 អត់ធ្លាប់មានផងទំបង្កើត បាទតែបង្កើតយកទី3នៅពេលដែលបងប្អូនយកទី3ធម្មតាវាប្រកាសជាឲ្យបងប្អូនឲ្យចេញអីគេនេះនេះដំបូង ចេញកបោបលុយ បាទបងប្អូនវាយឈ្មោះខ្លួនឯងនៅខាងលើមក ចាវាយ ហើយមកហើយ tick ទាំង3ហ្នឹងមកហើយបងប្អូនត្រូវចាំណាត្រូវចាំបងប្អូនមើលពាក្យមួយមួយណាពាក្យទី1អា tick ទី1ថាម៉េច "If I lose my secret phrase, my phone will be lost forever." មានន័យអញ្ចឹងណាប្រសិនបើខ្ញុំបាត់បង់ពាក្យសម្ងាត់របស់ខ្ញុំគណនីរបស់ខ្ញុំដែលខ្ញុំទទួលបានចំណូលរបស់ខ្ញុំដែលមាននៅក្នុងហ្នឹងគឺនឹងលុបជារៀងរហូតតែចាំពាក្យហ្នឹងមួយណាយើង tick យកឲ្យ OK ហើយបើបាត់កាបូបបើបាត់នេះបាត់សុវត្ថិភាពបាត់លេខសម្ងាត់បាត់អីនៅក្នុងហ្នឹងណាគឺបាត់រហូត token ក៏បាត់ commission ក៏បាត់มันអាចយកវិញបានជាដាច់ខាតនិយាយរឿងនឹងមួយហើយណាតោះនេះ អើនិយាយចឹងបើយើងអត់ចាំលេខសម្ងាត់ដែរយើងអាហ្នឹងយើងអត់បានអាចខ្លាចជ្រើសយកថ្មីបានថ្មីបានទេលោកគ្រូ អត់ដូច Vivo ទេអត់ដូច Vivo token ពួកយើងដែលពីមុនបងប្អូនចេះបាត់ចេះឲ្យគ្រូជួយសង្គ្រោះទេណាតើនេះ អញ្ចឹងអានេះបើបាត់បាត់ទៅហ្មង អានេះបើបាត់គឺបាត់ហ្មងក្រុមហ៊ុនក៏ជួយអត់បានដែរតើនេះយៈហើយ បានមែនលោកគ្រូកុំគ្រីសវាទៅ អត់គ្រីសអត់ឲ្យ អត់ គ្រៀបឲ្យទៀត បាទ ចប់វិញចុះ ដូច្នេះនៅ អញ្ចឹង ពេលអីបណ្ណា អាលើនឹងសេតែឈ្មោះទេលោកគ្រូ ពិសេសឲ្យឈ្មោះទេប៉ុន្តែពេលយើងពេលសេឈ្មោះវាអត់ឲ្យយើងទៅមុខទេឲ្យយើង tick ទាំងអស់ហ្នឹងហើយទាំង3ហ្នឹងហើយណាទី2វាថាម៉េចប្រសិនបាននរណាម្នាក់ដល់នេះលួចលេខសម្ងាត់របស់អ្នកបាន មានន័យថាពួកគេអាចចូលទៅក្នុង account របស់អ្នកបានទាំងអស់ អឺ OK ទី3ប្រសិនបើអ្នកយល់ហើយសូមទំនួលខុសត្រូវដោយខ្លួនឯង OK តោះនេះ ចឹងអានេះគេឲ្យយើងមានការទទួលខុសត្រូវខ្លួនឯងខាងក្រុមហ៊ុនគេឲ្យទទួលស្គាល់អញ្ចឹងព្រោះយើងជាអ្នកបង្កើតលេខសម្ងាត់ហើយយើងភ្លេចគឺ យ៉ា ធ្វើអីអត់ចាញ់ ពីមុនបងប្អូនមានបញ្ហាបិទខ្លួនឯងស្អីបាត់ account លុប token លុបស្អីស្អីញ៉ៃញ៉ៃពេញហ្នឹងលោកគ្រូចេះព្យាយាមដោះឲ្យតោះនេះនិយាយមួយក្រុមហ៊ុនឲ្យគេជួយដោះបាត់អីគេអ្នកខ្លះទៀតបាត់ token អត់ឃើញអត់ទៅធ្វើលក្ខខណ្ឌឲ្យលោកគ្រូជួយដោះហ្នឹងហើយបើចំណងមុនណាដើម្បីយើងមកវិញប៉ុន្តែលើកនេះគឺអត់អាចទេលោកគ្រូក៏បញ្ជាក់មួយគេដែរហើយនេះបញ្ជាក់ហើយបញ្ជាក់ទៀតថាតើធ្វើម៉េចបើសិនជាបាត់គេថាគេអត់ទូខុសត្រូវទេពីព្រោះនេះគឺជា web 3បងប្អូនស្គាល់ពាក្យ web 3អត់ ព័ន្ធបច្ចេក ដែលជឿនលឿនណាលោកគ្រូបច្ចេកវិទ្យាជឿនលឿនណា web web 3 នឹងហៅថាផ្ទាល់ខ្លួន គឺជា database មួយដែលយើងកាន់កាបូបខ្លួនឯងឧទាហរណ៍ពេលដែលបងប្អូនមានកាបូបក្នុងដៃបងប្អូនយកលុយដកលុយពីកងធនាគារ10000ដុល្លារហើយដាក់ក្នុងកាបូបហើយបងប្អូនជួយបាត់កាបូបដៃខ្លួនឯងណាសួរថាណាគេជួយយើងបានទេ បាន អត់ទេ គេជួយបាន អត់ទេលោក អញ្ចឹងណា OK អញ្ចឹងពេលដែលយើងបង្កើត Vivo មួយនេះគឺក្រុមហ៊ុនបានផ្ទេរ token អត់ទាំងអស់ចំណូលរបស់យើងគឺនៅក្នុង app ហ្នឹងទាំងអស់បាត់ទូរស័ព្ទបាត់ password បាត់លេខសម្ងាត់បងប្អូនទោះត្រូវខ្លួនឯង OK តែប៉ុណ្្នឹងឯង OK តោះណា លោកគ្រូ ពេលហ្នឹងមិនបាច់សួរគ្រូតាទេលោកគ្រូខ្ញុំបាត់អីគេបាត់អីគេសោសុវត្ថិភាពបាត់លេខកូដ បាត់លេខសម្ងាត់លេខកូដ អត់ចាំបាច់សួរទេតោះណា ទុកជាអាសាបងខ្លួនឯងអាហ្នឹងយើងបាត់បង់ យ៉ា OK ហ្នឹងហើយបញ្ជាក់ឲ្យម្ដងទៀតណាហ្នឹងហើយប៉ុន្តែបងប្អូនបាន confirm ហើយណាបងប្អូនដាក់ឈ្មោះមកតើនេះ OK លោកគ្រូដាក់ឈ្មោះលោកគ្រូមក នៅពេលហ្នឹងគឺតាក់ទងជាមួយនឹងឈ្មោះរបស់យើង ដាក់តែឈ្មោះទៅលោកគ្រូ ដើម្បីជួយនេះ លោកគ្រូដាក់អក្សរធំមែនលោកគ្រូ ក៏ធំបានទៅក៏បានដែរ ឈ្មោះដាក់ឈ្មោះយើងឧទាហរណ៍ដូចខ្ញុំសម្ផស្សដាក់សម្ផស្សអញ្ចឹងណាលោកគ្រូណោះ ដាក់សម្ផស្សទៅមិន Okay. ដាក់សម្ផស្សចង់ដាក់ពុទ្ធា មែនទេក៏លោកអីសេទាំងតកលទាំងអស់អញ្ចឹងណាលោកគ្រូ ហឹមអីសម្ផស្សចង់ដាក់សៃមុំឯងសម្ផស្សនោះ លោកគ្រូសំភ័រ ហាម ដាក់ ខ្ញុំដាក់ឈ្មោះខ្ញុំហើយដាក់ password ខ្ញុំហ៎ អាហ្នឹងកាបូបខ្លួនឯងណាហើយកាបូបខ្លួនឯងចង់ដាក់ឈ្មោះនេះអត់ទៅហើយតិចដាក់មហាសំណាងហ៎តិចដាក់ឈ្មោះគ្រូវិតហ៎ណាមិនបានទេណា OK បងប្អូននៅពេលបងប្អូនដើរមកដល់ត្រង់មែនទេបងប្អូន លោកគ្រូ ទេ ខ្ញុំមកតាមដល់ចំណងផងលោកគ្រូមិញវាមកពីអានេះមិញ បងប្អូនថតព្រឹប ដល់ប៉ុណ្ណឹងឯងលោកគ្រូ ថតអេ ថ ក្រង់ តហើយថតហើយ ថត លោកគ្រូ អេក្រង់ ថតហើយ ណាថតអេក្រង់មក step ណាថតអេក្រង់ក្រឹបក្រឹបក្រឹបចំណុចត្រង់នេះនេះបញ្ជាក់ត្រង់នេះហើយដែលគេហៅថាលេខសម្ងាត់តួនេះមានប្រមាណពាក្យ 12ពាក្យ 12ពាក្យ 12ខ្ទង់ 12ខ្ទង់ណា OK 12ខ្ទង់បងប្អូនចង់ឃើញអត់ចង់ឃើញវាលេខអីអត់ ចង់ ចាំ បើបងប្អូនឃើញ លោកគ្រូ បើបងប្អូនឃើញមិនខុសពីបងប្អូនចូលកាបូបលោកគ្រូបានទេ លេចឹង ដូច្នេះកុំឃើញអីល្អជាងមែនអត់ ចុះដល់ហើយធ្វើមិនដឹងហ៎ ចូលឥឡូវរបស់ខ្ញុំដល់ចំណុចហ្នឹងដែរលោកគ្រូខ្ញុំត្រូវធ្វើម៉េចដើម្បី បងប្អូនចុចលើភ្នែកនេះមកបើក លើភ្នែក ខំហើយណានេះ ចែកលើភ្នែកមែន លើភ្នែក ចែកលើ ភ្នែក ភ្នែក ណាលោកគ្រូអូ បងប្អូន អូននេះ នេះ12ខ្ទង់ឃើញភ្នែកហីស៊ីនុខុងហីពេលដែលបង ឃើញឃើញឃើញ នេះនេះបងប្អូនឃើញហីឃើញហី អូ ឃើញហី ខ្ញុំ ឃើញហី ខ្ញុំពងជាប់ Zoom អញ្ចឹងវាអត់ឲ្យលោកគ្រូធ្វើម៉េចទៅ ចុចដល់ ខ្ញុំលើស្ទះណាជួទី1ខ្ញុំចង់បានចូលដល់កន្លែងលោករៀនហ្នឹងផង ហើយបងប្អូនត្រូវចាំណាពាក្យលេខ1ពាក្យអីគេពាក្យលេខ2ពាក្យអីគេពាក្យលេខ3ពាក្យអីគេហើយបងប្អូនឃើញអញ្ចឹងកុំយកហ៎ប្រាប់ហើយអានេះរបស់លោកគ្រូទេណា ហើយហើយ ហ្នឹងអូខេ អីថតទៅបានអីលោកគ្រូ លោកគ្រូធ្វើម៉េចឲ្យជាប់នោះហ្នឹងមិនអត់វាលោត អត់ មក កាត់ហង វិញ អើ no អានេះបានដាក់ អ្នកគ្រូ ដាក់ លោកគ្រូឲ្យគាត់ ចុច លោកគ្រូឲ្យគាត់សកត់លើអក្សរហ្នឹងឲ្យជាប់ទៅវាឃើញហើយឃើញ ឲ្យ ហើយ ជាប់ឃើញហើយ screen ឃើ shot ញយកថតទៅថត screen shot ឬទូរស័ព្ទផ្សេងថតក៏បានដែរសកលជាប់ចេញហើយដល់ហើយ អូតើសកត់ឲ្យជួបដែរ ពុកសាយ បាទ អឺជាប់ហើយលោកគ្រូជាប់ហើយ អឺអទៅណាតិចចិត្តបាត់ដឹងទេណាថតឲ្យជាប់សិនណាថតជាប់សិនថតទុកសិនកុំទៅតម្លើងថតទុកសិនទៅបានហើយណាហ្នឹងហើយ ថតទុកសិនខ្ញុំតម្លើងមិនទាន់ទេលោកគ្រូ អត់ទេតាមតាណាមួយមួយណាបើអ្នកមានទូរស័ព្ទពីរស្រួលទេកំពុងមើលបដាកំពុងអនុវត្តបដាណា ព្រោះខ្ញុំចេញរូបគាត់ដូចគ្នាផងតាំងពីដើមមកដល់ពេលខ្ញុំអត់តម្លើងផងខ្ញុំមានតែប៉ុន្តែចេញមកលើហ្នឹង បើសិនជាអ្នកអត់តម្លើងទេអត់ច្បាស់ខ្លួនឯងទេមិនតម្លើងទេអង្គុយមើលហ្មង ខ្ញុំអង្គុយមើលសិនណាលោកគ្រូនេះចាំ អង្គុយមើលហ្មង តែ ណា ពីរនាក់ ចាំ private 2នាក់បងទុំ10យប់ OK តែ private ហ្នឹងឡើយ ឥឡូវបាននៅបានដល់ចំណុចត្រឹមចាំនៅ ថតហើយឯងលោកគ្រូ ថតហើយ ហើយតលោកគ្រូ រួចហើយបងប្អូនចាប់ផ្ដើមវាយចូលផ្លឹប វាយចូល បងប្អូនឃើញទេពាក្យទី1គេពាក្យទី1មិញមើលពាក្យបងគ្រូ លោកគ្រូ លោកគ្រូអឺ នេះមែន វាយចូលឯណាលោកគ្រូមិញហ៎ដល់តាណាហើយ ចប់ដល់ពេលដែលបងប្អូនឃើញពាក្យទី1គេមើលពាក្យទី1គេមើល អូខ្ញុំឃើញហើយលោកគ្រូប៉ុន្តែ មើលអេក្រង់លោកគ្រូមកកុំមើលទូរស័ព្ទខ្លួនឯង ភីសាលោកគ្រូ ពាក្យលោកគ្រូទី1ភីសាទី2 ទី2 ទីអូរ៉ៃ អឺរ៉ៃ OK អឺរ៉ៃអញ្ចឹងយើងចាំមើលនៅពេលដែលបងប្អូនចាប់ដើមចូលមកវាយណាបងប្អូនចូលមកដល់នេះឃើញភីសាអត់ទី1នោះឃើញភីសាអត់ព្រោះនៅលើវាទៅព្រោះទី1នេះ word ទី1គឺ ភីសា word ទី2គឺអីអរ៉ាយយើងទៅណា OK តោះ យើងចុចកន្លែងណាលោកគ្រូ ទី3ទី4ទី5តាមលំដាប់ពាក្យទាំងអស់ អានៅសេរីអាលើកមុនដែលយើងពីដែរណាលោកគ្រូអញ្ចឹងណា ដូចគ្នាជាមួយនឹងការតម្លើង MetaMask ហ្នឹងហើយលោកគ្រូសេរីដូច គ្នាតម្លើង MetaMask គឺដូចគ្នាណា OK រួចហើយបងប្អូនបន្តទៀតណាបន្តទៀតមកបងប្អូនដាក់ PIN code អាហ្នឹងហៅថា PIN នេះ PIN ទូរស័ព្ទចឹងណាប៉ុន្តែ PIN នេះ8ខ្ទង់ PIN នេះ10ខ្ទង់ លោកគ្រូ ដល់8ខ្ទង់ ជាស្រ័យ បាទ ឲ្យចុចចុចរហូត 8ខ្ទង់ទេលោកគ្រូច្រើនមែន បានខ្ទង់លោកគ្រូ ចុចត12ខ្ទង់ចប់ ហ្នឹងហើយចុចដល់12អា12អក្សរចុចដល់12អក្សរទៅចប់ នេះ8ខ្ទង់ដែរលោកគ្រូ អា8អក្សរវាយទៅចប់បានចេញឲ្យ10ខ្ទង់ទៀត8ខ្ទង់ទៀត8ខ្ទង់នេះវាយ PIN គឺបងធ្វើពាក្យ PIN ឯ PIN គឺលេខសម្ងាត់មិនមែនអក្សរសម្ងាត់ទេអាមុនហ្នឹងអក្សរសម្ងាត់តោះនេះអានេះ អានេះលេខសម្ងាត់ឯលោកគ្រូ លេខសម្ងាត់គឺបងប្អូនដាក់លេខណាដែលបងប្អូនគិតថាចាំខ្លួនឯងដូចលេខទូរស័ព្ទចឹងណាដូចបងប្អូនដាក់ key ទូរស័ព្ទបងប្អូនមានម៉ាខ្ទង់ទូរស័ព្ទ PIN ម៉ាខ្ទង់ 12លោកគ្រូ ទូរស័ព្ទបងប្អូនពេលខ្លះមានតែ4ខ្ទង់ទេ មាន6របស់ខ្ញុំ6លោកគ្រូ អញ្ចឹងអាហ្នឹង PIN ដូចគ្នាអានេះ8ខ្ទង់អានេះប៉ុន្តែមិនមែន PIN ទូរស័ព្ទទេណា 11 មិន PIN ទូរស័ព្ទទេ PIN ថ្មីដាក់មក អានេះខ្ញុំដាក់តលេខឲ្យយើងស្រួលចាំខ្លួនឯងណាលោកគ្រូ អាចស្រួលចាំឯងដាក់លេខក៏បានដែរគេឲ្យយើងដាក់ពី1ដល់9 ពីលេខ1ដល់លេខ9 បាទពេលដែលបងប្អូនដាក់ហើយបងប្អូនដាក់ហើយ 2 4 6 8ខ្ទង់ បងប្អូននឹងទទួលបាននេះ OK ចូលនឹងបានហើយកាបូបមែនទេ ចា បានកាបូបហើយកាបូបនេះប៉ុណ្្នឹងហើយកាបូបហ្នឹង ប៉ុណ្្នឹងឯងលោកគ្រូតម្លៃហ្នឹង កាបូបហ្នឹងមានប៉ុណ្្នឹងតម្លៃហ្នឹងប៉ុណ្ណាតើនេះ កាបូប លោកគ្រូនិយាយថាកន្លែង 8ខ្ទង់8ខ្ទង់8ខ្ទង់ទៀតខ្ញុំ8ខ្ទង់មិញ 8ខ្ទង់ហ្នឹងដាក់ស្អីក៏បានដែរ អានឹងលេខកូដយើងចូលកាបូបមែនលោកគ្រូ បាទលេខកូដចូលកាបូប និយាយរួមលោកគ្រូអា8ខ្ទង់ហ្នឹងអាហ្នឹងយើងត្រូវចាំខ្លួនឯងជានិច្ចព្រោះអាហ្នឹងមកបាត់អាហ្នឹងយើងទោះជាអាសាបងហើយអត់ ចាំអាទាំងពីរហ្នឹងអាមុនហ្នឹងក៏ចាំអានេះក៏ត្រូវចាំទៀត ចាំមិនថាមុនអសហើយអាទី2លេខសម្ងាត់អញ្ចឹងបើថាយើងឃើញអាទាំងពីរហ្នឹងវាទោះជាអាសាបងយើងបោះចោលកាបូបយើងដោយជា ស្វ័យបោះចោលដោយស្វ័យប្រវត្តិ អូមិនដំបងលោកគ្រូមិនដំបងអក្សរឲ្យបានលេខឯលោកគ្រូ មិនដំបងវាអក្សរសិននេះអក្សរនេះណា អក្សរពី12ខ្ទង់នេះ អក្សរ12ខ្ទង់ហ្នឹង 12ខ្ទង់ រួចហើយបានលេខសម្ងាត់8ខ្ទង់ទៀតណាវា12ហ្នឹងទេអក្សរពី10ខ្ទង់លេខ8ខ្ទង់កត់តែប៉ុណ្្នឹងបានហើយ យល់លោកគ្រូយល់ប៉ុន្តែមិនទាន់តម្លើងកើតទេបើគ្រូលឿន កើតឡើងទេ គ្រូមិនតម្លើង គ្រូអត់ឲ្យតម្លើងទេលោកគ្រូព្រាអត់ឲ្យតម្លើងទេលោកគ្រូថាណាអនុវត្តបានអនុវត្តណាអនុវត្តបានទេគឺមើលហើយកត់ទុកអ្វីសំខាន់ណា ឡើង ព្រោះតែស្អែកហ្នឹង leader មួយគាត់ចេះដើមបរិញ្ញាហើយព្រោះអានេះគឺ leader ទាំងអស់គាត់ចេះហើយតាណាគាត់ចេះហើយហ្នឹងហើយបងប្អូនសួរគាត់បានតម្លើងមិនតែអត់តម្លើង in person ងាយទេ OK នៅពេលដែលបងប្អូនបានហើយបានប៉ុណ្្នឹងហើយបងប្អូនអាចមើលបានហើយអ្នកឃើញទេរបស់យើងមានតែប៉ុណ្្នឹងឯងណា OK ប៉ុន្តែនៅពេលដែលបងប្អូនតម្លើងនេះឃើញ0 NFT ហ៎ឃើញ NFT អត់មានទេនេះដល់នេះ OK នៅពេលដែលបងប្អូនតម្លើងរួចហើយ NFT យកអត់មានទេដូច្នេះបងប្អូនត្រូវដាក់ NFT ឥឡូវ OK លោកគ្រូសុំតែម្នាក់ទេណាគេចូលអ៊ីមែលបានខ្លួនឯងគ្រូពធាចូលបានទេអ៊ីមែលខ្លួនឯងបាទអ៊ីមែលខ្លួនឯងចូលបានចូលបាន OK ហើយមាននេះស្រាប់ទេមាន persona ស្រាប់ទេបាទមានរួចរាល់អស់ហើយគ្រូរួចរាល់ប៉ុន្តែមាន NFT នៅ NFT អត់មាន OK ឥឡូវលោកគ្រូឧទាហរណ៍លោកគ្រូពធាមួយណាតោះលោកគ្រូពធា share ទូរស័ព្ទបានខ្ញុំចូលកុំព្យូទ័រហ្នឹងលោកគ្រូទូរស័ព្ទនៅនេះចូលទូរស័ព្ទសិនចូលដាក់ NFT សិនណាតើបងប្អូនចាំមើលហ្នឹងហើយចាំមើល ចាំមើលលោកគ្រូចាំមើលគេតម្លើងថ្មីតើណាអញ្ចឹងវគ្គមិញតម្លើងហើយណា OK ប៉ុន្តែដាក់ NFT ម្ដងតើណា លោកគ្រូបើមានមិនទៅលោកគ្រូចង់សួរថាកន្លែងយើងចូលដំបូងគេដាក់លេខសម្ងាត់ណាដាក់លេខប៉ុន្មានលោកគ្រូលេខប៉ុន្មានក៏បានដែរឲ្យតែយើងចាំអត់ទេខ្ញុំមិនចង់ឲ្យដូចចង់ក្រោយអាដំបូងគឺយើងដាក់អ៊ីមែលអីគេពេលយើងចូលក្នុងលេខសម្ងាត់ Vivo លេខសម្ងាត់ Vivo លេខប៉ុន្មានទៅ ខ្ញុំអត់ចាំដែរលោកគ្រូអឺ វាយចូលផងលោកគ្រូ ទៅមើលឯកសារ វាយ អូខេ លោកគ្រូសុំមើលដំបូងបានអត់លោកគ្រូ វាយចូលអត់កើត អឺណាគេបើយូប៊ីនមែនស៊ីយ៉ុនចាំក្រោយគ្រូចាំក្រោយណាចាំក្រោយ ចាលោកគ្រូ ចាទុកសិនទុកសិនអឺលោកគ្រូពធាធម្មតាមាន persona មែនទេលោកគ្រូចូលមកចូលមកអូខេជាធម្មតានៅពេលបងប្អូនមាន persona ហើយបងប្អូនបើក in persona ចេញមកវានឹងចេញឈ្មោះអញ្ចឹងអានេះ account របស់យើងមែនអត់បាទណាតែយើងអត់ទាន់មាន NFT ទេមែនអត់ បាទលោកគ្រូ អូខេ NFT គឺជា level មែនទេ ចាលោក level យើងមានបាន level ឥឡូវនិយាយ level សិន 3 level មាន3 basic level 3 level level 2 level 3 level 1 level 3 ឥឡូវខែក្រោយចេញ level 4និង level 5 ច្រើនមែនលោកគ្រូ វាច្រើនអញ្ចឹងធ្វើម៉េចអូខេ អញ្ចឹងយើងតាមយក level តាមណាទៅលោកគ្រូ អានេះគឺពងប្រាប់ហើយយក level តាមណាទៅពួកយើងបាន level free ស្រាប់ពួកយើងណាបាន level free ស្រាប់សម្រាប់អ្នកថ្មីអ្នកអត់មែនជាសមាជិកអស់5 10រៀលតោះនេះ level free សម្រាប់សមាជិកទាំងឡាយណា ដែលពួកគាត់ជាម្ចាស់អាជីវកម្ម ឲ្យ auto មែនលោកគ្រូ auto អត់ level 3ទេ level basic level មូលដ្ឋានតាមមូលដ្ឋានអូខេចាំអីចាំមើលវាទៅមើល level ណាអូខេលោកគ្រូពធាចូលកន្លែងផែនដីមកចូលផែនដីលោកគ្រូចុចយកពាក្យថានេះ go មកនេះ go ខាងលើអូខេលោកគ្រូប្រាប់ណាសមាជិក Vivo ដែលចុះកញ្ចប់ business ពីមុនបាននេះបានអា basic ហ្នឹងដល់នេះលោកគ្រូពធាចុចមកចុច basic មកបងប្អូនមើលអានេះ level ប៉ុន្មាន founder level ប៉ុន្មាន founder level ប៉ុន្មាន founder 1500ដុល្លារ level 3 level 3មែនណាមែនអត់យើងរៀនអញ្ចឹងមែនទេ 3 ប្រកាសហើយបងប្អូនរៀនណាគេរៀន level 3 level 1 level 2អង្គុយស្ដាប់ខ្លះឥឡូវឃើញ1500មែនអត់ បាទ ហ្នឹងអូខេឥឡូវគ្រូវិធាកំង1500ហ្មងគ្រូ គ្មានលុយទេលោកគ្រូអត់មានលុយទេ អូខេសមាជិក Vivo ចំនួនចាស់បាន basic បាទទេប៉ុន្តែបានតែសមាជិក Vivo ចំនួនចាស់ទេណាអូខេលោកគ្រូវិធាចូលយកអា basic មក basic លោកគ្រូ15ណាលោកគ្រូ 5 10រៀល ហ្នឹងហើយបងប្អូនយើងយកយើងមានទីគេហៅថា យើង Master Pro Master Pro បាទបាទ យើងយកអា basic អឺចាំ1500 ចុចលើហ្នឹងហើយលោកគ្រូ អា1500សម្រាប់អ្នកថ្មី អូអ្នកថ្មីចំណងក្រោយទៅគឺ1500ហើយអូខេ Yes អូខេមកក្រោមលោកគ្រូមកក្រោមមក scroll មកក្រោមលោកគ្រូ ក្រោមមក ណៃទេលោកគ្រូទិញទៅ ពេលយើងចុចទិញទៅវាលោតមកទៀតគ្រូ ទិញទៅវាចេញគេគង់ចេញ ទិញទៅ វាអត់លុយធ្វើម៉េច ទៅហើយ នៅពេលដែលយើងអ្នកថ្មីយើងចង់ទិញអាហ្នឹងយើងអាចទិញបានតើ continue ទិញបានប៉ុន្តែដោយសារពួកយើងជាសមាជិក ចា អញ្ចឹងពួកយើងនេះ have voucher គ្រូឃើញ have voucher ហ៎ ឃើញលោកគ្រូឃើញ នេះអាពណ៌គេពណ៌រៀងលឿងកម្ៅ ពណ៌រៀងលឿងបន្តិចណា លើកម្ៅ បងប្អូនចុចយក have voucher ទៅ ចុចលើហ្នឹងលោកគ្រូណា ចុចលើហ្នឹងទៅ បាទឥឡូវបងប្អូនទាំងអស់គ្នាចុចណាចាំអត់ទាំងអស់គ្នា ចុច flip ទៅលោកគ្រូចុច flip អូខេនៅពេលដែលបងប្អូនចុចហើយនឹងឃើញវាឲ្យវាយ voucher code គឺកូដដែលវា free ឲ្យមែនអត់ បាទ អូខេលោកគ្រូពុទ្ធាចាំតិចណាបងប្អូនទាំងគ្នាមើលតន់ហ្នឹងឯងមើលតន់នៅកន្លែង free voucher មើលតន់នៅ ខ្ញុំទៅចូល email យ៉ាង អូខេ ចូលកុំព្យូទ័រវិញ លោកគ្រូពុទ្ធាចូល email ទូរស័ព្ទមាន email អត់ ទូរស័ព្ទខ្ញុំអត់ដាក់ email ហ្នឹងហងលោកគ្រូ អូខេអញ្ចឹង ចូលក្នុងកុំព្យូទ័រ អញ្ចឹងលោកគ្រូចូលកុំព្យូទ័រ បាទនេះខ្ញុំកំពុងចូលទៅចូលកុំព្យូទ័រទៅបើក email ហើយ share កុំព្យូទ័រវិញបាទយើងមិនដឹងយកពីតាណាមក បាទលោកគ្រូចាំតិចលោក ជំរាបសួរលោកគ្រូលោកគ្រូសូមបញ្ជាក់កន្លែងនេះតិចមកលោកគ្រូចុចមិនបានចេញ email in persona មកលោកគ្រូកន្លែងផែនដីមកខ្ញុំចាក់ចេញចឹងលោកគ្រូ ចុចគោ ចា ចុចគោ ចុចគោហើយតែអត់ទៅទេលោកគ្រូអត់ចេញឲ្យហ្មង គេទៅណាចឹង វាអត់ចេញទៅហ្មង តែខ្ញុំ វាទៅទៅណា ទៅណាចុះ អាកន្លែង go ហ្នឹងមិនដាក់ថា www.google.com ត្រូវអត់លោកគ្រូឲ្យមាន go ដល់ពេលមាន go ទៅមាន Google មានចាញ់សញ្ញា search នៅហ្នឹងលោកគ្រូ អត់វាយ Google ទេវាយចុចតកោទៅវាទៅ automatic ហើយអាហ្នឹងហ៎ វាអត់ទៅ OK អ្នកគ្រូ select មែនទេអ្នកគ្រូថត screen មក OK ថត screen ឲ្យផ្សាយលោកគ្រូមក OK បងប្អូនទាំងគ្នាបើក email ណាឃើញ email មួយពាក្យថា welcome to in persona ទី1មុនគេបងអស់ ពី welcome បងប្អូន welcome welcome to in persona email ហ្នឹងសម្រាប់តែម្ចាស់ business ទេណាដែលផ្ញើទៅឲ្យ OK បងប្អូនឃើញកូដក្រោមហ៎នេះ ឃើញ ITB77 190កុដកតុយ46នេះគឺជាកូដដែលក្រុមហ៊ុនឲ្យបងប្អូន មិនឲ្យបងប្អូនទេណាឲ្យខ្ញុំទេណាបងប្អូន អត់ទេបងប្អូនទេណាកុំច្រឡងណាកុំច្រឡង ខ្ញុំថតបាត់ហើយខ្ញុំថតហើយ កុំយកបងប្អូនទេគ្រូប្រធានបញ្ចូលឲ្យតាន់ខំចឹងក៏យកបាត់ឡើយ អត់អីគ្រូបើគាត់ចង់បានយកហើយ នេះលេងទេណា OK នៅពេលបងប្អូនហើយបងប្អូនណាមាន email ទូរស័ព្ទដៃចូល email ខ្លួនឯងហើយជាទូទៅ email ហ្នឹងអត់នៅក្នុង inbox ឯពេលខ្លះនៅក្នុង spam នៅក្នុង spam ណានេះគ្រូប្រធានក្នុង inbox ឯងអ្នកខ្លះក្នុង spam អត់ដឹងអាមានហើយតើនេះដឹងអាមានហើយ OK លោកគ្រូលោកគ្រូពីកន្លែង 18 ខ្ញុំអត់ចូលអត់តាន់ទេលោកគ្រូខ្ញុំតំដល់កន្លែង0ចុច អត់អីចាំតិចខ្ញុំហើយតែហើយខ្ញុំប្រាប់ហើយ ហើយលើទៅដល់ណា ហើយទៅ លោកគ្រូសិនទៅចាំអនុវត្តតាមក្រោយទៅខ្ញុំរៀនមិនទាន់ទេលឿនពេកទៅដល់ កុំដល់ខ្ញុំស្អែកអាចខ្ញុំចុចសិនខ្ញុំចុចសុំពធីទៅ តាមពិតទៅចេះលោកគ្រូតាមពិតលោកគ្រូផ្ញើវីដេអូឲ្យក៏បានដែរប៉ុន្តែលោកគ្រូគេថាបើផ្ញើវីដេអូឲ្យបងប្អូនថាអត់ទាន់ដែរអញ្ចឹងលោកគ្រូបញ្យល់ណាបញ្យល់សិនតង់ទី1បងប្អូនចូល impersona សិនតង់ទី2បងប្អូនទៅទិញ level ប៉ុន្តែដោយសារពួកយើងជាសមាជិកចាស់អត់ច្បាច់ទិញទេមែនទេ ចាលោកគ្រូចា យើងមាន basic ស្រាប់យើងមាន basic ស្រាប់អញ្ចឹងយើងក៏ឲ្យចូល basic របស់យើងទៅដល់នេះយើងចូលទៅកន្លែងទិញអាកញ្ចប់នោះអា15ដុល្លារនោះហើយបងប្អូនទៅយកទៅបើក email របស់យើងយកកូដ free ដែលក្រុមហ៊ុនផ្ញើឲ្យយើងតើនេះ លោកគ្រូអញ្ចឹងអាកន្លែង15ដុល្លារហ្នឹងយកពាក្យ buy now មែនលោកគ្រូ អត់ទេអត់យក buy now ប៉ុន្តែដល់ពេលកន្លែងបង់លុយអត់ច្បាច់បង់ទេតើនេះ កន្លែង continue មិនបាច់ចាំបង់ continue ទេណាបងលីមេ មិនចាំបង់ទេយើងគ្រាន់តែយកអីគេ voucher ហើយចេញ voucher បីកូដ នេះវាចេញហ្នឹងហើយចេញនេះចេញអាលើអេក្រង់ហ្នឹងហើយតោះនេះ បានវាហើយយើង អញ្ចឹងអាហ្នឹងទៅឆែកកូដហ្នឹងទៅឆែកនៅក្នុង email វិញលោកគ្រូណោះ ក្នុង email Vivo វាផ្ញើ email យើងបងប្អូននៅមាន account Vivo វាផ្ញើទៅទាំងអស់ហើយបើភ្លេច account Gmail ខ្លួនឯងលោកគ្រូអត់ដឹងទេអាហ្នឹងហ៎ឥឡូវសូមធ្វើតាមក្រុមហ៊ុនដែរបាត់សម្ងាត់បាត់ password បាត់សម្ងាត់ចប់ធំនិយាយព្រោះរងថ្ងៃជឿក្បាលសាររឿងហ្នឹងតាប្រហែលគ្រូវិទ្យដុតរហូតគ្រូបាត់គ្រូជាប់បាត់គ្រូជាប់ លើនៅក្នុងហ្នឹងសារស្រាប់ដុតចាយអស់ហ្នឹងណា អត់ទេអត់នេះក៏ចូលបានប៉ុន្តែអាព័ត៌មានរបស់យកអត់ទេចូលណាអត់ទេចូលនៅឡើយទេបើគ្រូថាអាប់ដេតបន្តទៀតណាអាប់ដេតតិចទៀតប៉ុន្តែខាងថៃជប៉ុននិងចិនដល់ត្រឹមនឹងដូចគ្នាអស់ហ្នឹងគឺដល់ថ្នាក់ការតែមួយណា OK ឥឡូវយើងតាមឲ្យទាន់ណាតាមទាន់ពិភពលោកណា OK ហើយបងប្អូន download copy code free code ដែលក្រុមហ៊ុនផ្ញើទៅតាម email Vivo មិន email ខ្លួនឯងណា email Vivo ចូលទៅ email Vivo ហើយកន្លែង Gmail បងប្អូនទៅមើលពាក្យថា welcome in persona copy នឹងមកយកមកដាក់នៅក្នុងកន្លែង code apply នេះបងប្អូនទាន់ទេ ដើម្បី ខ្លះលោកគ្រូមិនទាន់ណាចាំប្រហែលចាំសួរលោកគ្រូទៀតមើលទៅ គេទាន់ឡងទាន់អាលី បើខ្ញុំគិតថាអត់ទាន់បានខ្ញុំអត់ទាន់ apply អត់អីអ្នកផ្សេងទៀតអត់ទាន់តាមតាណាចាំលោកគ្រូធ្វើឲ្យសារថ្មីណាអត់អី បាទលោកគ្រូបាទឥឡូវយើងទៅបន្តមកលោកគ្រូបាទយើងតមកទៀត OK ឃើញទេ voucher successful លោកគ្រូត្រឡប់មកវិញមក បាទលោកគ្រូ លោកគ្រូចូលកន្លែងនេះ refresh តិច ហើយលោកគ្រូ refresh ហើយបើ ចុចលើវាមកចុចលើវាមក អត់ទៅលោកគ្រូ ចូលសាថ្មីម្ដងទៀតលោកគ្រូ សង្ស័យយូរពេកហ្នឹងលោកគ្រូ អត់ទាំង scroll វាមកយើងឃើញ buy now នេះ គ្រូមិញថាយូរពេក យូរពេកលោកគ្រូចាំមើលគាត់ផ្ញើម្ដងទៀតអត់ អត់ទៅម្ដងទៀតលោកគ្រូទៅទៅអាហ្នឹងផ្ញើតែម្ដងឯងអា free voucher តែម្ដងហ្នឹងទៅ តែម្ដងលោកគ្រូ បាទដាក់ទៀតអាថ្លៃថាថ្មី លោកគ្រូ apply ឲ្យ back ធ្វើក្រោយបានទេណោះអត់ចាំបាច់ continue មែនទេ អត់ទេមិញច្រឡំគ្រូផៃគេច្រឡំ apply ហើយអត់ continue អូមែនលោកគ្រូ OK OK លោកគ្រូហើយ តែ apply មុន បាទ apply apply លោកគ្រូ continue continue OK បានជប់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  ឈប់ហើយលោកគ្រូឈប់ហើយនៅស្ងៀមហ្មង OK បងប្អូនចំណុចតនេះ Vivo Smart ចំណុចតនេះគឺរបស់យើងគឺប្រើទៅលើ Vivo Smart Chan ណាហ្នឹងហើយ OK កាបូបលុយរបស់គាត់កាបូបលុយរបស់គ្រូពធា OK លោកគ្រូ continue តិច complete purchase បាទបន្តលោកគ្រូ បងប្អូនឃើញ0ដុល្លារហ៎ព្រោះយើងអត់មានប្រើលុយទេតើនេះ ឃើញ ទទួលបានហើយនេះលោកគ្រូបានហើយ 100%លោកគ្រូ គេ100% អាកូដលេខកូដគេខាងក្រោមស្អីគេនោះខ្ញុំដាក់ណែ 100%លោកគ្រូគេបិទលេខនឹងចោលមែន បិទលេខណា នោះគេដាក់ថា100% out data NFT អត់មានអត់អីទេអាហ្នឹងវាក៏ចុចឲ្យយើងទៅ OK អញ្ចឹងលោកគ្រូទៅមើល app សាថ្មីទៅអាហ្នឹងរួចរាល់ហើយបែកទៅបែកបានវានឹងបែកបានហើយទៅមើលកន្លែងទៅ refresh សាថ្មីមក គ្រូចុចកន្លែងណាទៅតែលោកគ្រូវិទ្យាចាប់ផ្ដើម គ្រូវិទ្យាបិទ impersonate បិទអូបិទចោលសិនណាអូបិទចោលហ្នឹងអូបិទចោល បើកសាថ្មីលោកគ្រូណា ហ្នឹងហើយបើកសាថ្មី បាទ ខ្ញុំដល់កន្លែង00 spelling will ហ្នឹងឯងយក NFT នៅអញ្ចឹងដែរលោកគ្រូ លោកគ្រូចុចឡើយណាអត់ឃើញយក NFT មិនត្រូវទេលោកគ្រូអត់ត្រូវទេត្រូវតែឲ្យអូមកអស់មកអូឆ្លើយឆ្លើយអស់ទៅកន្លែងផ្សេងទៀត ដល់ប៉ុនរបស់ខ្ញុំដែរ ទៅកន្លែងផ្ទះតែចុងក្រោយគេមានហើយអេឲ្យតើលោកគ្រូឲ្យតើនេះឃើញឲ្យហាត់ហ៎លោកគ្រូចុចលើ committee មកនេះឃើញឲ្យហាត់អីហាត់ A ហាត់ B ហ៎ បាទឲ្យអស់ហើយទាំងនេះលោកគ្រូតែកន្លែងខាងមុខហ្នឹងមិនបានអត់ឃើញលោកគ្រូអាហ្នឹងអត់មានទេ ត្រឡប់ទៅវិញអត់អីអត់ត្រូវតែមានត្រឡប់ទៅវិញចុចលើវាមកលោកគ្រូ មកឲ្យតើលោកគ្រូ refresh វាម្ដងទៀតខ្ញុំមកហើយ អ្នកគ្រូផលលឿនផងតាមតាន់ យូររបស់គាត់ គ្រូផលលឿនចេះអង់គ្លេសរ៉លគេមិនតាមតាន់អ្នកគ្រូបកាយចង្វង នៅមួយលោក refresh វាមកពីដង refresh តវាឡើង OK ខំភ័យគ្រូពធាគួយភ័យផោងពោះអត់ភ័យទេគ្រូអត់មានសូវអត់សូវមានផងមានតែត្រឹមប្រហែលដូចជា90,000 ផោងពោះប៉ិនកលៀន ត្រូវតែអត់សូវមាន90,000ប្រកែមែនលោកគ្រូ ច្រើនផង 1,30,000 ជាង OK រួចហើយនៅពេលដែលលោកគ្រូមាន in-persona ហើយមានហើយណា បាទ ចាប់ផ្ដើមភ្ជាប់ in-persona ជាមួយនាឡិកាដល់ពេលភ្ជាប់ពីព្រោះធម្មតា data mining នេះបាញ់ពីណា អស់មកបាត់ហើយ ពីណាបានពីនាឡិកាមែនទេយ៉ាអញ្ចឹងត្រូវភ្ជាប់ in-persona ជាមួយនឹងនាឡិកាតោះយើងចាប់ផ្ដើមភ្ជាប់ដើម្បីពាក់បាន VAC ណាភ្ជាប់ទាំងអស់គ្នា ជាប់ណាស់លោកគ្រូមិនធ្វើអីចេញផង ទេលោកគ្រូឲ្យមើលវីដេអូដល់ពេលភ្ជាប់ណាគ្រូវិធីហើយណា បាទលោកគ្រូបាទ OK លោកគ្រូលោកគ្នាចូលពាក្យថា bind your device ខាងក្រោមហ្នឹងមានពាក្យ bind your device ឃើញទេបងប្អូននេះឃើញអត់អានៅក្នុងកឡោនមួយខាងក្រោម ពណ៌សពណ៌សពណ៌សអសពណ៌សខាងក្រោមហ្នឹង ជ្រុងជ្រុងនោះមែនលោកគ្រូ ខ្ញុំដាក់នេះគាត់មើលសិននេះបងប្អូននេះនេះ នេះនៅឃើញទេ bind your device ឃើញទេ អូឃើញឃើញឃើញ បើបងប្អូនអត់តាន់បងប្អូនសរសេរទុកចំណាំ OK ខ្ញុំចុចទៅកុំឲ្យយូរខាត់ពេល OK អានេះអាកូដនេះអាកូដម៉ានអាលេខនោះអាលេខម៉ាន 8 8 ខ្ទង់ចុងក្រោយអាលេខ3ខ្ទង់តើដាក់មក ហើយលោកគ្រូយើងតិច tick មែនទេ tick OK នេះបងប្អូននេះរូប tick នេះឃើញទេ tick មក OK គេ Vivo Hello មានពីរចំណុចមានថាឥឡូវនេះ brand មានថាម៉ាក Vivo ឬ Hello អត់សំខាន់ទេណា Vivo ឬ Hello ណាអាហ្នឹងបាច់ទៅហេបាច់ទៅហេប៉ុន្តែអាទី2អាទី2គឺ device mark device mark អាទី2អាលេខ A B12 អាហ្នឹង device mark អញ្ចឹងបងប្អូនត្រូវទៅយក device mark និងទៅយកអាក្រោមទៀតទី3គឺ UID បងប្អូនឃើញ UID ក្រោមទី3ហ៎ ឃើញលោកគ្រូ ឧបទាទាញអាហ្នឹងមកដល់ UID នេះនេះ UID បងប្អូននេះនេះនេះ អាទី2 mark ទី3 UID OK ឃើញទេមានតែពីរហ្នឹងទេដែលទៅ OK តោះយើងទៅយក mark ទៅយក mark ទី2ទៅយកទី2 នេះនេះយកនេះបង យកអាហ្នឹងណាយកអាហ្នឹងណាតើលោកគ្រូប្រធានបើកទៅលើនេះបើកទៅលើ Vivo Smart App Vivo Smart លោកគ្រូ បាទ Hello Smart ទេលោកគ្រូ Hello Smart Hello Smart ច្រឡំខ្ញុំ Hello Smart Vivo Smart ផ្សេងផ្សេង OK បើកទៅលើតម្លៃនាឡិការបស់យើងមកលោកគ្រូយក profile អត់យក device device ទី2អាកដាល device បងប្អូនឃើញ mark ឯនោះអាកន្លែងថ្ម connection 4Q 73%អាក្រោមគេដាក់ថា mark នេះនេះនេះ mark នេះនេះបងប្អូននេះឃើញ mark ហ៎ ឃើញឃើញ យ៉ា copy ឆ្វាច់នោះ copy នោះ copy ហើយលោក copy ឆ្វាច់មកបងប្អូន copy ហ្នឹងហើយ copy អត់ចាប់បាច់ select copy ណាចុចយក copy ខាងមុខវានោះ នេះបងប្អូននេះនេះឃើញឃើញ យ៉ា OK ចុចបាច់ហើយទៅបើក app មិញណាព្រោះធីឆ្លាស់ទៅ app ទៅហ្នឹង តោះមកយើងចុចចូលនេះយើងស្កត់លើ នេះហើយយើងយកនេះមួយទៀតមកយើងបាននេះហើយ ហា OK ឃើញបានអាហ្នឹងមកហើយ OK យក OK បានអាហ្នឹងបានឧបករណ៍ណាបានឧបករណ៍ហើយអាហ្នឹងឧបករណ៍របស់យើងអាហ្នឹងអាហ្នឹងគឺឧបករណ៍របស់យើងណាវាលេខឧបករណ៍របស់យើងលេខនាឡិកាលេខ Vivo Smart របស់យើង បាទ OK បន្ទាប់ទៀតយើងទៅយកអីគេទៀត យក Vivo USD ទៅយក UID មកទៀត UID OK UID ណែទៅយក UID ទៀតអញ្ចឹងចូល Vivo Smart App ដដែលចង់បាន UID របស់យើងចុចលើ profile ក្បាលមនុស្សខាងស្ដាំ នេះ profile បងប្អូន បាទ profile រួចហើយចុចទៅលើឈ្មោះយើងខាងលើ នេះបងប្អូននេះ Gmail ឈ្មោះ បាទឈ្មោះរបស់យើង Gmail យើងលើ OK បងប្អូនឃើញខាងក្រោមឈ្មោះលោកគ្រូមាន UID ហ៎ នេះបងប្អូនឃើញហ៎ ឃើញ ឃើញឃើញឃើញលោកគ្រូ copy មក copy ស្កត់លើវា copy បងប្អូនស្កត់លើវាចូលចេញនឹងលោតពាក្យ copy ណាបន្ទាប់មកគឺបងប្អូនយើងថយទៅចូលក្នុង ហើយទៅដាក់នៅក្នុងហ្នឹងខាងក្រោម ណាចូលទៅនេះខ្ញុំ paste មកហើយ OK ស្កត់លើវាពីរដង paste ហើយ ណាឬហើយយើងបាញ់ទៅ OK បងប្អូនតណា តតគ្រូត សង្ឃឹមថាធ្វើបានច្រើនទាំងអស់គ្នាណាកុំឲ្យ leader យើងខាងលើ អង្គុយមើលអូទេមិនតបានធ្វើអីទេលោកគ្រូ មិនបានធ្វើអីបង នៅជាប់អាលេខអក្សរ12ខ្ទង់ មិនតន់លោកគ្រូលឿនពេកឈប់ហើយ គ្រូអត់តន់ណាកត់សិនផត់សិន OK ឬហើយយើងបាញ់ទៅចប់ហើយ ប៉ុណ្ណឹងដល់បានហើយគ្រូ បាទបានបានចឹង លោកគ្រូតាចាំស្អែកស្អែក private ទៅលោកគ្រូ អត់ត្រូវលោកគ្រូអត់ត្រូវ លោកគ្រូមើលខុសអីហ្នឹងលោកគ្រូចុចឲ្យលើមកលោកគ្រូមានដកឃ្លាអត់អាម៉ាក់ ម៉ាក់លោកគ្រូម៉ាក់អត់ដកឃ្លាផងលោក ដកឃ្លាទេ ស UID ដូចច្រើនជាង copy លោកគ្រូមើលទៅដូចច្រើនជាង ឥឡូវចាំ លោកគ្រូលុបអាហ្នឹងចោលទៅ copy សារថ្មីមក លោកគ្រូទៅលុបម៉ាក់ ខ្ញុំ បើសិន ដាក់បានទេ យូរយូរពេកដល់យូរពេកលោកគ្រូទៅត្រឡប់ back សិនណាយូរពេក back សិនយូរពេកណាលោកគ្រូ back ខ្ញុំសុំដាក់នេះម្ដងទៀត អត់ឲ្យ អត់ថ្មី select Mac សារថ្មីលោកគ្រូវិធា នោះ Mac ក៏វាមានបញ្ហាកន្លែង Mac select Mac សារថ្មី OK បានអត់ទេ ហើយ ម៉េច តែខកឡើងមកនឹងតា លោកគ្រូនាឡិកាហ្នឹងត្រូវអត់នាឡិការបស់លោកគ្រូប្រើហ្នឹង ត្រូវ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  មិនអត់ឲ្យទេក៏វាលោត error ទៅកន្លែង វាអត់ទាន់ជាប់ Bluetooth ទេដឹងលោកគ្រូ Bluetooth ជាប់ direct តា connect ទេតានោះ connect 73%ទៀតថ្ម ទេ generation គ្រូ Ben again អត់ទេ is in អត់ត្រូវ make ខុស Mac Mac អត់ត្រូវ ខុស Mac នឹងដែរខ្ញុំដាក់តែម្ដងលោតឲ្យ លោកគ្រូទៅលុបនេះចោលមកទៅលុប app បើកលុប app ហើយបើក app ថាថ្មីមក អូលោកគ្រូវិធាអត់ update Hello Smart ទេ មាន upgrade វានៅ លោកគ្រូខ្ញុំកំពុងឆ្ងល់ពាក់ព័ន្ធនឹងអានឹងដែរខ្ញុំAndroid ហ្នឹងគឺខ្ញុំជាមួយនឹងVivo Mart អីកន្លង មិនបាន Mart update ចាំ private លោកគ្រូ ត្រូវ update វាសិន update app សិន អាប់កំពុងតែដើរបាទមានអតិថិជន chat មកច្រើនទៀតគឺ Telegram OK ខ្ញុំបើកថ្មីខ្ញុំបើកថ្មីបងប្អូនទាំងអស់គ្នា OK នេះបានពេញ OK យើងចូលទៅ try ដដែលបានថ្មខ្លះចូលថ្មទៀត បងប្អូនthấyពិបាកមួយពិបាករឿងកូដណាកូដ free impersona free ហ្នឹងមែនទេព្រោះហ្នឹងចូល Gmail យើងពិបាករឿងបញ្ហា ទៅ spam ចា ខ្ញុំលុបទៅ spam វិញ បើយើងបើវាបើក Gmail បានអត់អីណាខ្លះខ្លះបើអត់បានណាព្រោះមិនដឹងថា Gmail ទៅបើកមិនណារាប់សិបឆ្នាំហើយអត់ដែលទៅបើក Gmail account ទេ លោកគ្រូ អត់ដែល លោកគ្រូនិយាយចឹងខ្ញុំភ័យប្រហោងពួកអស់ហើយចឹងណាលោកគ្រូខ្ញុំមិនខ្លាចខ្ញុំចេះដែរ ដល់ពេលអញ្ចឹងតែទៅចូលទៅយកអាកូដគេឲ្យ free លោកគ្រូតាសុំសួរបន្តិចបានទេលោកគ្រូ សួរឲ្យច្រើនមកកុំសួរតិចគេកំពុងតែគាំងហ្នឹង កំពុងគាំងហ្នឹងបានឆ្លៀតឲ្យ សួរបងប្អូនយើងសួរអត់អីឥឡូវហ្នឹងបងប្អូនតន់ហើយបើថាចាំខ្ញុំធ្វើម្នាក់ឯងក៏បានដែរ ងន់ណា លោកគ្រូនិយាយថាខ្ញុំប្រើអា Android ហ្នឹងគឺខ្ញុំប្រើជាមួយនឹង Vivo Smart ប៉ុន្តែខ្ញុំឥឡូវលែងប្រើ Android ខ្ញុំចង់តម្លើងចូលនៅក្នុង iPhone វិញយើងដូរកម្មវិធីមែនលោកគ្រូដូរយក Vivo Hello ហ្នឹងមែនលោកគ្រូឬមួយក៏យើង log out account អាចាស់ចោលសិនលោកគ្រូ សុំម្ដងទៀតអត់យល់អត់តំណៃ អត់យល់អីគ្នា នេះទេអ្នកគ្រូមកហើយអ្នកគ្រូ log out ជាមួយនឹងអាទូរស័ព្ទចាស់មកហើយ download មកលើទូរស័ព្ទថ្មីហើយអ្នកគ្រូធ្វើការ sign in ចូលទៅអាចប្រើបានហើយ down អា Vivo Smart នៅក្នុង Android iPhone ក៏មកយើង down សារថ្មីទៅលើ iPhone ដាក់កម្មវិធីគេអ្នកគ្រូ Hello មែនអូច្រឡំ Vivo Hello Smart ហ្នឹងហើយឥឡូវយើងប្រើ Hello Smart អូចាំ private ទៅអ្នកគ្រូផលទៀតយើង អត់ដែរទេ easy ទេយើងគ្រាន់តែ sign out វាយើងកុំលុបវាឆៅយើង sign out វាសិនណា ហើយទៅលុបឆៅលោកគ្រូជួបបានណាឈប់ជួយឲ្យលុបឆៅ កុំ delete app ឆៅទៅហ្មងយើង sign out វាសិន sign out ចូល sign out ឡើយណា ឥឡូវអាលាក់ស៊ី ចូលនៅក្នុងនេះយកកន្លែង profile ហ្នឹង អូយចាំអ្នក private អ្នកគ្រូលឿនជាងវល់លេងចុចរួលេងខូចអស់លេងបាក់ទៀត អឺ ខ្លាចខុសអត់ហ៊ានប្រេផ្ដាស់ទេ អត់អីទេអាច private បានស្អែក OK ស្អែកចេញធ្វើការមក private ទៅអ្នកគ្រូមុនគេ លោកគ្រូកន្លែងហ្នឹងចប់ត្រឹមពេលយើងបំពេញឲ្យអស់ហើយជាមួយនឹងម៉ាយហ្នឹងទៅលោកគ្រូអី ចប់ត្រឹមបាញលោកគ្រូ ចប់ត្រឹមបាញហ្នឹង ហើយត្រូវបាញគឺទេ OK អញ្ចឹងលោកគ្រូបន្តទៀតអត់អីកន្លែងនេះខ្ញុំបិទ អេលោកគ្រូធ្វើបានធ្វើគឺយើងមើលទៅ OK វានៅអញ្ចឹងលោកគ្រូវានៅជាប់អញ្ចឹងដោយសារតែខ្ញុំពីល្ងាចមិញខ្ញុំចេញទៅធ្វើការវាអស់ថ្ម OK វាចូលបាន បាទអស់ថ្ម OK បងប្អូនទាំងគ្នាអញ្ចឹងចាប់ត្រឹមលក្ខខណ្ឌ2ហ្នឹងហើយលោកគ្រូផ្ញើវីដេអូចូលទៅក្នុងក្រុមមើលបន្ថែមទៀតទៅក្នុង Telegram និងក្នុងក្រុមរបស់យើងចាំបងប្អូនចូលទៅមើលក្រុមសារថ្មីម្ដងទៀត OK តាក់ទងជាមួយនឹង Impersona គឺអត់ពាក់ព័ន្ធជាមួយនឹង token ចាស់របស់យើងទេតើនេះអា token នៅក្នុងទាំងរបស់យើងក៏អត់ទាន់លោតចូលឥឡូវដែរតើនេះបងប្អូនទាំងគ្នា update ឲ្យហើយក្រែងមានបងប្អូនមួយចំនួនតឡើងបានស្រាប់តែសួរលោកគ្រូអត់ឃើញ token ចាស់របស់ខ្ញុំអត់ឃើញអីគេពិន្ទុរបស់ខ្ញុំមែនទេ OK អត់ឃើញអាហ្នឹងអញ្ចឹងរងចាំសិនពីព្រោះវានៅ update បន្តទៀតប្រហែលជានៅក្នុងចុងខែ2អាហ្នឹងនឹងលោតចូលមកទាំងអស់តោះនេះនឹងលោតចូលមកវិញ OK អញ្ចឹងវិរុទ្ធនាវេទនាអត់ដឹងទេហើយមួយទៀតរឿងតាក់ទងមួយ token តាំងរបស់បងប្អូនជាប់លុកនៅក្នុង wallet នៅឡើយមែនអត់ជាប់នៅឡើយ OK អញ្ចឹងនៅពេលនេះគឺតាក់ទងជាមួយនឹង Vivo បានឲ្យដំណើរការ Impersona អញ្ចឹង token តាំងយើងក៏មិនទាន់ដឹងថាតើនៅពេល Impersona ចេញមកវាត្រូវ stake វាត្រូវទុកឬក៏វាយ៉ាងម៉េចយើងអត់ទាន់ដឹងទេមែនទេអត់ទាន់ដឹងទេដូច្នេះបងប្អូនរងចាំព័ត៌មាន update ថាតើតាំងរបស់យើងអាច convert ជាលុយវិញបានអត់អាចលក់នៅក្នុងនឹងបានអត់អាចធ្វើយ៉ាងម៉េចគឺរងចាំ update នៅក្នុងខែ2ខែ2ហើយចុងខែ2នឹង update បន្តទៀតតាក់ទងជាមួយនឹងការ transfer ហើយនៅក្នុង Impersona នេះគឺបងប្អូនឆែកមើលអត់ទាន់ឃើញកាតទេអត់ទាន់ឃើញកាតនឹងខ្សែចាយមែនទេ បាទលោកគ្រូនៅ ហ្នឹងហើយមែនទេអញ្ចឹងនៅ update បន្តនឹងទៀតគឺនឹងមាន option បន្ថែមទៀតប៉ុន្តែខណៈពេលនេះបងប្អូនត្រូវតម្លើង Impersona ឲ្យបានក៏ថតទុកជាមួយនឹងសុវត្ថិភាពដែលបងប្អូនមាន password ដែលបងប្អូនមានថតទុកឲ្យអស់រក្សាខ្លួនឯងឲ្យបានល្អហើយត្រូវប្រយ័ត្នថាបើបាត់អាហ្នឹងគឺបាត់ app គឺបាត់ប៉ុន្តែបើយើងបាត់ app យើងបានថតទុកពេលយើងបង្កើត app ថ្មីយើង import យក app អាចាស់មកវិញបានទាំងអស់តោះណា Yes. OK អាហ្នឹងលោកគ្រូបញ្ជាក់ប៉ុណ្ណឹងណាបើមានថតទុកអត់អីទេតែបើសិនជាបាត់អត់បានថតទុកក្រុមហ៊ុនក៏ជួតបានដែរហើយពីព្រោះអាហ្នឹងជារបស់យើងមិនមែនរបស់ក្រុមហ៊ុនទេតោះណា បាទលោកគ្រូ ជារបស់យើងផ្ទាល់ខ្លួនហ្មងវាមិនមែនរបស់ក្រុមហ៊ុនទេអញ្ចឹងក៏បញ្ជាក់ប៉ុណ្ណឹងទេបើសិនជាបាត់អីបញ្ហាអត់ដូច Vivo Wallet ទេ Vivo Wallet ពេលបងប្អូននៅក្នុង Vivo បងប្អូនបាត់បងប្អូនមានបញ្ហាអញ្ញាញ៉ៃយើងដោះស្រាយបាន OK ដោយសារវានៅក្នុងអីគេហៅថាម៉េចគេហទំព័រទី2ហៅថាម៉េច Web 2ប៉ុន្តែនេះជា Web 3 Web 3គឺអត់មានណាជួយណាបានទេ OK តោះនេះបងប្អូននេះក៏តែប៉ុណ្ណឹងទៅបានដែរហើយក៏បងប្អូនរងចាំមួយទៀតថា promotion ថ្មីចេញហើយប៉ុន្តែលោកគ្រូទៅបានបកប្រែចេញទេចាំមើលលោកគ្រូបកប្រែចេញ promotion ថ្មីយ៉ាងម៉េចហើយ app free នេះគឺសម្រាប់តែសមាជិកពួកយើងដែលជាម្ចាស់ជីវកម្មតែប៉ុណ្ណឹងអ្នកថ្មីទៀតគឺអត់មានទេត្រូវទៅទិញតើនេះត្រូវទិញ Impersona បានការពាក់ទៅបាន VSC ប៉ុន្តែនៅពេលយើងពាក់បាននាឡិកានេះក៏អត់ទៅដំណើរការ VSC ដែរអត់ទៅដំណើរការទាំងអស់អញ្ចឹងពេលយើងភ្ជាប់ហើយករណី VSC ដំណើរការវានឹងលោតដូច token ដំណើរការដូចជំនាន់មុនអញ្ចឹង OK ហើយវានឹងទាញតំណែងពីដៃចូលមកកាន់ Impersona តែម្ដងតោះនេះបងប្អូនទាំងគ្នា OK តែប៉ុណ្្នឹងចុះ តន់លោកគ្រូតន់ បាទលោកគ្រូសូមសួរមួយចុះសួរថាក្នុងការដំឡើង app ហ្នឹងមានកំណត់អត់លោកគ្រូទី1ទី2ជាមួយនឹងម្ចាស់ account ណាចុះពួកគាត់ដែលទិញជាមួយនឹងអា account នេះគេ Master Bro មែនទេបន្ទាប់នឹងទៀត account ចាស់មែនលោកគ្រូ account ប្រើ master OK គ្រូយល់លោកគ្រូយល់លោកគ្រូយល់ បាទពីរពីរ គ្រូយល់លោកគ្រូយល់ចម្លើយឲ្យតអ្នកដែលទិញកញ្ចប់ពីក្រុមហ៊ុននឹងមានឲ្យទាំងអស់តែប៉ុណ្្នឹងទេកញ្ចប់អីក៏ដោយដែរហ្នឹង បាទតែចំពោះអ្នកប្រើប្រាស់ ក្រោយ គឺអត់ទេ អត់មានទេត្រូវតែទិញបើមិនទិញទិញ5 10រៀលហ្នឹងឯងហ្នឹងហើយ OK ហើយខែ2ពាក់បន្តិចទៀតនឹងអា level 1 level 2 level 3ចាប់ផ្ដើម OK បងប្អូនអាចសិក្សាតាម level រៀងៗខ្លួនចុះពីព្រោះក្នុងហ្នឹងគឺបង្ហាញហើយ level 1 level 2 level 3យ៉ាងម៉េចប៉ុន្តែពួកយើងទាំងអស់គ្នា គឺនៅក្នុង standard account តោះនេះ standard account ណាតែប៉ុណ្្នឹងឯង OK លោកគ្រូសុំសួរមួយអាកន្លែងលេខអាកន្លែងអក្សរលេខ12អក្សរហ្នឹងលោកគ្រូកន្លែង12អក្សរហ្នឹងពេលយើងចុចម្ដងទៀតទៅវាលោតម្ដងទៀតអាហ្នឹងមិនវិញលោកគ្រូចុចបានតែម្ដងមែន ទឹកទឹក ទៀតលោតម្ដងទៀត ចា អា12អក្សរឲ្យតែបង្កើតថ្មីគឺ12ថ្មីហ្មង ពេលខ្ញុំចុចទៅដំបូងវាលោតមកចេញខាងលើហ្នឹងវាអក្សរផ្សេងអញ្ចឹងដល់ពេលខ្ញុំគាត់ទុកដល់ពេលទៅសេទៅវាលោតមកចេញផ្សេងទៀតអញ្ចឹងហើយហ្នឹងមកជួយ OK អ្នកគ្រូចាំ video call មើលជាក់ស្ដែងណា លោកគ្រូមិញឆ្លើយសំណួរលោកគ្រូវិជាអត់ទាន់អស់លោកគ្រូវិជាសួរមិញថាអាការដំឡើងនឹងមានកំណត់អត់លោកគ្រូដំឡើង app នេះ មានថ្ងៃកំណត់ កំណត់ មានថ្ងៃទៅត្រូវថាឥឡូវទៅហោឥឡូវនេះលោកគ្រូបរៀនអញ្ចឹង ឬ2ខែចប់ អូ មែនទេចង់និយាយខាងក្រុមហ៊ុនគេថាបញ្ចប់ការដំឡើងត្រឹមប៉ុណ្ណេះ អូ ដំឡើងវា ក្រុមហ៊ុនបញ្ចប់ការតម្លើងក្រុមហ៊ុនអាលាយហើយ ទៅឈប់លក់កញ្ចប់ ឈប់ អត់ទេតែបើទៅជាលោកគ្រូវិទ្យាគាត់ចង់សួរថា free business សម្រាប់យើងជា member business ហ្នឹងវាមាន expire នឹងបង្ការនេះអត់ expire 1 year មួយឆ្នាំឯងលោកគ្រូផុតកំណត់មួយឆ្នាំ ឆ្នាំ អត់តឡើងដាច់ អត់តឡើងដាច់ free ដាច់ auto ហ្នឹងហើយ ព្រោះខ្ញុំ account ខ្ញុំអត់សំខាន់ទេសំខាន់ account អ្នកផ្ទះអញ្ចឹងឲ្យអ្នកផ្ទះឡើងទៅក្រុមហ៊ុនហ្មងទៅខ្ជិលបាទប្រាប់ បាទឬប្រពន្ធទេ OK អ្នកនៅកម្ពុជាបងប្អូនប្រាប់គាត់មកឲ្យមកខ្មែរបានណា តាមជប់លោកគ្រូ នៅកម្ពុជាឲ្យមកខ្មែរបានណា ហ្នឹងហើយអ្នកនៅកម្ពុជាមកខ្មែរបាន OK អ្នកនៅកូរ៉េលោកគ្រូសង្ឃឹមថាចាប់ពីស្អែកអាស្អែកទៅអ្នកគ្រូផលីនជួយបង្កើតបខុសនឹងសម្រាប់ថ្ងៃអាទិត្យថ្ងៃថែមទៀតណា OK នេះអាស្រ័យលើគណៈកម្មការគាត់រៀបចំលោកគ្រូខ្ញុំមានបញ្ហា ហើយលោកគ្រូក៏ប្រាប់ឲ្យហើយលោកគ្រូវិជាស្គាល់ mentor អញ្ចឹងឲ្យលោកគ្រូផលីនគាត់ជួយបណ្ដាក់ទៀតទៅជាមួយគ្រូវិធាទៅឆ្លាស់គ្នាដើម្បីបរៀនសមាជិកយើងអ្នកថ្មីទៀតហើយពេលហ្នឹងបងប្អូនសួរចុះព្រោះយើងមួយអាទិត្យយើងចូលមកម៉ោង8ម៉ោង8កន្លះអញ្ចឹងអាចមានពេលវេលា1ម៉ោងកន្លះសម្រាប់ការសួរឆ្លងឆ្លើយឆ្ងល់អីក៏សួរនឹងហើយបញ្ហាផ្សេងទៀតគឺពួកគាត់នឹងជួយបងប្អូនសម្រាប់វីដេអូលោកគ្រូផ្ញើឲ្យជាវីដេអូណែនាំហើយឆ្ងល់អីគឺទៅមើលក្នុងហ្នឹងអានេះលោកគ្រូសន្យាចំពោះតែ account ដែលជាម្ចាស់ជីវកម្មណាតែកុំសួរ account free ណាកុំសួរ account លោកគ្រូខ្ញុំឲ្យម៉ែខ្ញុំពាក់អាហ្នឹងកុំសួរលោកគ្រូតោះនេះ ទេចា អូថ្ងៃអាទិត្យនេះអត់នេះលោកគ្រូព្រោះថ្ងៃអាទិត្យនេះគឺសល់ណៅ បុន អូនកូរ៉េ ជប់ គ្រូបុនកូរ៉េបុនកូរ៉េគេឈប់ច្រើនណាគ្រូគេសម្រាប់ អាចដាក់បានថ្ងៃពស់ ថ្ងៃសុក្រអ្នកណាគេឡើងសុក្រគុណរ៉ាក់ សុក្រនេះគឺគុណរ៉ាក់ហ្នឹងហើយអញ្ចឹងចាំអត់ទេចាំមើលលោកគ្រូជួយមើលគុណរ៉ាក់ពិសិនណាឲ្យគុណរ៉ាក់គាត់លើកសប្តាហ៍ក្រោយវិញអញ្ចឹងយើងអាចបរិញ្ញាយើងបាន technical បានតោះនេះ OK អញ្ចឹងចាំគ្រូជួយមើលគុណរ៉ាក់ឲ្យគុណរ៉ាក់ទៅចប់ចូលឆ្នាំចិនវិញណា OK នៅចេះតែគ្រូផលិតឲ្យឡើងសុក្រនឹងបាន OK មិនលោកគ្រូផ្ដល់ព័ត៌មានមកខ្ញុំដាក់កៅភាគ និយាយគ្នាហើយមិញអ្នកគ្រូផលិនថ្ងៃសុកបរិនចុះ OK ហើយវគ្គខុនរ៉ាក់លោកគ្រូនឹងសុំគាត់លើកដោយសារតែពួកយើងត្រូវបរិយានេះខុសយើងសិនឲ្យតម្លៃទាំងអស់នេះសិន OK តោះនេះ លោកគ្រូ លោកគ្រូដាក់ថ្ងៃបង្ហោះទៅលោកគ្រូ បានដែរមែន ថ្មី ទិញមួយគ្រឿងទិញមួយគ្រឿងអីចឹងភ្ជាប់ គ្រូនិយាយចេះ អត់បានទេអ្នកគ្រូអត់បានទេ free សម្រាប់តែ account ទាំងឡាយណាដែលចុះឈ្មោះជាមួយនឹង ជាម្ចាស់អាជីវកម្ម ចាស់ជីវកម្មតើនេះហើយបើគាត់ទិញមកគ្រាប់អាចចូលទៅ check មើលបើវាឲ្យតើនេះ អាហ្នឹងក៏វា អាចលោកគ្រូអាច លើកមុន free លោកគ្រូប៉ុន្តែ free ដូចថាទិញ4គ្រឿងហ្នឹងហើយជាប់ឈ្មោះពីខ្ញុំណាគាត់ទិញមួយពីក្រុមហ៊ុនអញ្ចឹងណាលោកគ្រូ បើទិញមួយពីក្រុមហ៊ុនអាហ្នឹងអត់អីទៅឆែកមើលព្រោះមួយហ្នឹងមានអត់គាត់ថាក្រុមហ៊ុនគេបញ្ជាក់ថា free នេះសម្រាប់តែ master កញ្ចប់ម្ចាស់អាជីវកម្មដែលចុះឈ្មោះពីចំនួនមុនគេប្រាប់ប៉ុណ្ណឹងប៉ុន្តែជំនាញប្រើកញ្ចប់500 នេះអាហ្នឹងឯងអាកញ្ចប់500 អាហ្នឹងប្រហែលជាមានអត់អីទេ កប់ហាប់បង ហាប់ប្រហែលជាមាន អីកាលហ្នឹងយើងថាយើងមាន សិទ្ធិហ្នឹងមានចាប់ហ្នឹងមានប៉ុន្តែលោកគ្រូនិយាយគឺការពារកញ្ចប់ដែលបងប្អូនដែលគាត់តម្លើងដូចថាម៉ាក់ប៉ាពូណា ទិញមកកញ្ចប់គ្នា4នាក់ហ្នឹងលោកគ្រូប្រើសាច់ញាតិយើងហ្នឹងលោកគ្រូចាអាហ្នឹងអត់ធានាទេហើយបើសិនជាឲ្យលោកគ្រូឆែកមើលក៏អង្គុយឆែកដូចគ្នាដែរបាទ ចា ហើយអញ្ចឹងអានេះលោកគ្រូប្រាប់ឲ្យហើយកុំសួរលោកគ្រូលោកគ្រូម៉ែខ្ញុំក៏តម្លើងបានអត់ពូខ្ញុំតម្លើងបានអត់លោកគ្រូអត់ធានា អត់ទេព្រោះអី4នាក់ខ្ញុំទិញមួយអញ្ចឹងលោកគ្រូ បើចូលទៅឆែកឃើញតម្លើងទៅបើចូលឆែកមិនឃើញអាហ្នឹងសូយហើយគឺតែសិនតាក់សិនទៅហើយបើថាឆែកមិនឃើញទេបាទលោកគ្រូ5 10រៀលលោកគ្រូទិញឲ្យ យេ ប៉ុណ្ណឹង 30ក៏អត់អីដែរ ទៅឲ្យ30 free តម្លើងឲ្យបើចិត្តថ្លៃឈ្នួល OK តែប៉ុណ្ណឹងចុះបងប្អូនទាំងអស់គ្នាសង្ឃឹមថាចាប់ថ្ងៃហ្នឹងទៅនឹងបានទទួលការ mine VRC ប៉ុន្តែយើងរងចាំព័ត៌មានមួយទៀតណាទី1គឺ token យើងលក់បានអស់ token ទាំងលក់បានគឺតែលក់បានទី2គឺកាតយើងភ្ជាប់នៅក្នុងហ្នឹងអាហ្នឹងអត់ឃើញអត់ទៅមានទេឥឡូវបងប្អូនឆែកមើលឃើញកន្លែងកាតអត់មានទេអញ្ចឹងលោកតិច update តិចទៀតមានអាកាតហ្នឹងហើយមានខ្សែចាយកាតចាយនៅក្នុងហ្នឹងហើយឃើញអាចមើលឃើញ token នៅប្រមាណចាយអស់ប្រមាណនៅក្នុងទៀតងាយស្រួលតែបើក app មកគឺឆែកឃើញហ្មងតោះនេះបងប្អូនទាំងនេះ តោះលោកគ្រូ easy ជាមួយនឹង Vivo សង្ឃឹមថាបងប្អូនអាចណែនាំអតិថិជនបន្ថែមទៀតបានហើយលើកនេះ Vivo យើងអ្នកទិញនាឡិកាផ្សេង អ្នកទិញនាឡិកា level ផ្សេងផ្សេងតែទិញ NFT របស់ Vivo យើងចាក់ទៅឡើងបាន យ៉ាងហើយណាក៏ទិញអា5 10រៀលដែរអញ្ចឹងលោកគ្រូនឹងគិតហើយហើយជាកញ្ចប់ហើយជាត្រូវ include ទាំងអស់មានថាដាក់ទាំងនាឡិកាហើយបូកជាមួយនឹង NFT ទាំងម្ដងអា5រៀលបូកចូលទាំងម្ដងអញ្ចឹងឲ្យគិតមកចប់បងកុំបងប្អូនថា OK ទិញនាឡិកាហើយមកគេបាច់ទិញ5 10រៀលថែមទៀតហើយយើងត្រូវគិតម្ដងទៀតថាបូកទាំងអស់ហ្មងទៅយើងទិញឲ្យគាត់តែម្ដងហ្មងហើយត្រូវអញ្ចឹងមែនទេបងប្អូនទាំងគ្នា បាទ អញ្ចឹងទៅស្រួលលោកគ្រូ នៅយើងបូកសរុបទាំងអស់ទៀតយើងធ្វើឲ្យគាត់តែម្ដងទៅឲ្យគាត់មានស្រាប់មក OK បងប្អូនទាំងគ្នាប៉ុណ្ណឹងចុះ បើសិនជាលក់នាឡិកាហើយដល់ពេលតម្លើងទៅបូកលុយទៀតអញ្ចឹងទៅរៀងនេះឲ្យអូ អាហ្នឹងមិនខ្ញុំមិនសុខចិត្តទេខ្ញុំមិនសុខចិត្តទេ សុខចិត្ត មិនបានដាក់លុយឲ្យដាក់ទៀតអញ្ចឹង ដាក់ទៀត OK អញ្ចឹងយើងប្រហែលជា include ទាំងអាហ្នឹងហ្មងទៅប៉ុន្តែអាហ្នឹងដូចអាហ្នឹង level 0ណា level basic ណា ទីបំផុតលោកគ្រូ level ថ្នាក់ទាប level មាតុភូមិ OK បើអ្នកចង់ទិញ level 1 level 1 level 2 level 3បន្តទៀតគឺរងចាំប្រហែលជាក្នុងខែក្រោយ level ទាំង3ចេញមកហើយអាចរើសខ្លួនឯងទៅថាចង់ upgrade ទៅ level ណាមួយអាហ្នឹងណាហើយមួយទៀតសម្រាប់សមាជិកម្ចាស់ជីវកម្មដែលចង់បាន full option ណាបើនិយាយពីឡានណា full option ណាគឺយក level founder ធំហ្មងអាហ្នឹង full option ហើយ OK ពួកយើងគេហៅថា level standard ពួកដែលយកអាធំគេហៅថា level pro មិន level មិន pro brother ណា level pro ប៉ុន្តែដល់ level គេហៅថាពួកអីគេមានឈ្មោះមួយទៀតណាចាំលោកគ្រូបានរួចរាល់បករួចរាល់លោកគ្រូនឹងយកបង្ហាញបងប្អូនទាំងគ្នាអាហ្នឹងអ្នកអត់អ្នកថាអ្នកអត់អ្នកថាអ្នក free ពួកគាត់ level អីតើណាអ្នក free OK ប៉ុណ្ណឹងចុះជូនពរសំណាងល្អសុខភាពល្អសង្ឃឹមថាបានទទួលព័ត៌មានពី NFT ឆាប់ OK សំណាងល្អបងប្អូនទាំងគ្នាបកគលកម្មវិធីជូន MC យើងចុះ អរគុណលោកគ្រូ អរគុណលោកគ្រូ។